មកតតពោធិសត្វកុមារកាលកន្លងទៅព្រះបាទព្រហ្មទត្តសោយរាជសម្បត្តិនៅក្រុងពារាណសីជាទីក្រុងធំមានមនុស្សម្នាកុះកករស់នៅពោធិសត្វបានកើតក្នុងត្រកូលព្រាមមានឈ្មោះថាសោមតតកុមារអាត្មាអញមានវ័យកាន់តែធំឡើងជាលំដាប់គួរណាស់តែទៅស្វែងរកចំណេះវិជ្ជាការផ្សេងផ្សេងហើយសូមជម្រាបលោកពុកខ្ញុំគិតថាពេលនេះខ្ញុំគួរតែទៅស្វែងរកចំណេះវិជ្ជាដើម្បីអាចជួយសម្រាលការលំបាករបស់ពុកបានទេអូបើឯងចេះគិតបែបនេះជារឿងល្អហើយអញ្ចឹងឯងអាចទៅបានហើយខិតខំរៀនសូត្រណាពុកគ្មានអ្វីឲ្យឯងទេបាទពុកដូច្នេះខ្ញុំនឹងចេញដំណើរទៅទីក្រុងតកសិលាក្នុងពេលឆាប់ៗនេះហើយសូមពុកថែរក្សាសុខភាពផងណាមិនអីទេឯងទៅក្រុងតកសិលាចុះពោធិសត្វកុមារកាលបានការអនុញ្ញាតពីឪពុកហើយក៏បានចេញដំណើរទៅសិក្សារៀនសូត្រចំណេះវិជ្ជាការនៅសំណាក់លោកអាចារ្យទិសាបាម៉ៅនៅក្រុងតកសិលារហូតដល់ចប់ពេលនេះអាត្មាអញបានសិក្សារៀនសូត្រនៅចំណេះវិជ្ជាការផ្សេងផ្សេងចេះចប់សពគ្រប់ល្មមអាចបម្រើការរាជការបានហើយគួរត្រឡប់ទៅក្រុងពារាណសីវិញហើយសូមជម្រាបលោកគ្រូពេលនេះខ្ញុំបានសំណាក់សិក្សាជាមួយលោកគ្រូមកច្រើនហើយព្រមទាំងចេះចាំនៅរាល់វិជ្ជាការដែលលោកគ្រូបានបង្រៀនយ៉ាងស្ទាត់ជំនាញអោអោល្អហើយមាណពឯងគឺជាសិស្សដែលប្រកបដោយប្រាជ្ញាវាងវៃពិតជាសិក្សារៀនសូត្របានលឿនណាស់និយាយអញ្ចឹងឯងមកនេះដើម្បីលាយើងត្រឡប់ទៅទីក្រុងពារាណសីវិញមែនទេបាទលោកគ្រូសូមជម្រាបថាខ្ញុំពិតជាមានបំណងត្រឡប់ទៅក្រុងពារាណសីវិញមែនខ្ញុំសូមអនុញ្ញាតពីលោកគ្រូដើម្បីបានទៅបម្រើរាជការនឹងគេប្របីណាស់ពេលត្រឡប់ទៅវិញត្រូវធ្វើជាមនុស្សដែលមានតម្លៃលើទេមនុស្សមានតម្លៃគឺមនុស្សដែលមានវិន័យល្អចេះនិយាយស្ដីត្រឹមត្រូវណាស់ក្រោយពីបានត្រឡប់មកពីសិក្សានៅក្រុងតកសិលាមកពោធិសត្វកុមារក៏បានចូលបម្រើរាជការហើយក្រោយមកក៏បានក្លាយជាមនុស្សជំនិតនិងព្រះបាទព្រហ្មទត្តពុកកើតអីនឹងបានជាមើលទៅដូចជាស្រងូតស្រងាត់ម្លេះពុកកើតទុករឿងអីដែរដូចឯងដឹងស្រាប់ហើយថាយើងគ្មានទ្រព្យសម្បត្តិអ្វីទេគឺមានត្រឹមតែគូពីរក្បាលនឹងហើយតែពេលនេះវាបានស្លាប់មួយទៅហើយឯងធ្វើការជាអ្នកជំនិតព្រះរាជាអញ្ចឹងអាចសុំគូឲ្យពុកមួយក្បាលបានទេពុកដឹងស្រាប់ហើយខ្ញុំទើបតែបានចូលធ្វើការខ្ញុំទូលសុំពេលនេះដូចមិនសមគួរទេតែខ្ញុំអាចនាំពុកចូលគាល់ព្រះរាជាហើយខ្ញុំនឹងបង្រៀនពុកឲ្យទូលសុំខ្លួនឯងបានអូអូធ្វើអញ្ចឹងក៏បានដែរពោធិសត្វកុមារបានបង្រៀនឪពុកនៅប្រយោគទូលសុំគោពីព្រះរាជាតែឪពុកគឺជាមនុស្សភ័យខ្លាចទើបពេលចូលគាល់ព្រះរាជាក៏ភ្លេចប្រយោគអស់មិនដឹងត្រូវសុំអ្វីឡើយមើលលោកចូលមកគាល់យើងមានបំណងអ្វីដែរគឺថាទូព្រះបង្គំអត់មានបំណងអីទេក្រាបទូលណាហើយចុះបើលោកមិនមានបំណងអ្វីទេចូលទៅវិញចុះចាំមកជួបយើងពេលក្រោយទៀតក្រាបទូលព្រះអង្គឪពុកពោធិសត្វត្រឡប់ទៅផ្ទះក៏ព្យាយាមទន្ទេញប្រយោករហូតដល់ចាំស្ទាត់រត់មាត់ទើបចូលទៅរកកូនឲ្យនាំទៅគាល់ព្រះរាជាម្ដងទៀតណែលោកលើកនេះចូលមកគាល់យើងមានបំណងអ្វីដែរនិយាយមកចុះចាំយើងស្ដាប់ក្រាបទូលព្រះអង្គទូលព្រះបង្គំសូមថ្វាយគោមួយក្រោលដល់ព្រះអង្គក្រាបទូលអូអញ្ចឹងលោកមានគោច្រើនណាស់មែនទេបបិទ្ធព្រះអង្គបើព្រះអង្គប្រទានគោដល់ឪពុកទូលព្រះបង្គំ
គាត់នឹងមានគោច្រើនមិនខានក្រាបទូលអញ្ចឹងឬបើដូច្នេះមែនយើងនឹងប្រទានគោ6ក្បាលដល់ឪពុកលោកចុះចូលឲ្យនាងឃ្លៀងចាត់ចែងចុះក្រោយពោធិសត្វកុមារបានជួយសម្រួលស្ថានភាពទើបព្រះរាជាបានប្រទានគោចំនួន6ក្បាលដល់ឪពុកពោធិសត្វសម្រាប់ជាប្រយោជន៍តរៀងទៅភាពភ័យខ្លាចតែងតែធ្វើឲ្យបុគ្គលដែលគ្មានសតិរឹងមាំមានការភ្លេចភ្លៀងជានិច្ចហើយការភ្លេចភ្លៀងនឹងនាំឲ្យខូចការធំជាក់ជាមិនខានលើសពីនេះទៅទៀតការឲ្យមនុស្សមិនចេះដឹងទៅទទួលការងារហួសសមត្ថភាពតែងតែនាំឲ្យឆ្លោះឆ្លួយជាប្រចាំសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូជាទីជ្រះថ្លាជាច្រើនទៀតពីមេគីប្រធរមេគីប្រធរនាំមកជូនដោយ Medphone